ឡើយអាយុវាមួយខែហ្នឹងលោកសម្បត្តិឲ្យវាស៊ីអីនោះអានេះចាប់ដើមមានចំណីលាប៉ុន្តែអត់ទាន់ផ្ដាច់ចំណីសម្រាប់ទេឲ្យវានៅស៊ាំនេះឡើយយើងដាក់ចំណីសម្រាប់ចឹងមកស្នូកមកហើយចំណីលេមកស្នូកប៉ុន្តែវាស៊ីចំណីយើងអស់មុនណាវាចំណីលេវាស៊ីអស់មុនដោយសារវាចង់ស៊ីអា30មុនវាចូលចិត្តស៊ីអា30ហើយខ្សឹបបានអត់ចំពោះតម្លៃប៉ុណ្ណឹងមកគ្រាប់បានប៉ុណ្ណេះមួយ7,000ណាបង7,000បាទវា20ថ្ងៃ20ថ្ងៃអញ្ចឹងគាត់យកទៅបំពន់វាលុះត្រាតែ2ខែជាងទៀតណា2ខែកន្លះទៅ3ខែនេះសម្រាប់មន់គាត់យកទៅធ្វើពូជទេមិនមែនលោកសម្រាំងយកធ្វើពូជដោយសារគាត់រស់សញីទាំងអស់មកធុងនេះញីទាំងអស់50មន់សញីអត់មានឈ្មោះទេគាត់យកធ្វើពូជអញ្ចឹងគាត់ហ្មងអាហ្នឹង50គាត់យកអាពូជបានោះ5បាឈ្មោះឥឡូវមន់យើង50យើងអាចដាក់បា5បានបាទ6ហើយដូរបាទៀតដូរទៀតបាហ្នឹងដូរគ្នាទៀតដូរគ្នាទៀតមកថាឥឡូវមកធុងអញ្ចឹងមេនោះដូចធុងមកកាត់ខ្ញុំកាលនោះណាមេ5បា1មកទឹកយកអាបាធុងកមកដាក់ខអាខមកដាក់នេះដូរវាកាលណាដូរវាមានការរំញោចការបន្តពូជរបស់វាហ្មងបាទយើងពិសោធន៍មើលឃើញអញ្ចឹងកាលណាបើយើងអត់ដូរបានៅតែដែរវាអត្រាញាស់របស់មន់តិចចាហ្នឹងហើយអញ្ចឹងឥឡូវនេះយើងចេះតែថែទាំបន្តទៅដំណាក់កាលមួយខែឥឡូវយើងឈានបន្តទៀតហីនេះរយៈពេលមួយខែលោកបានមួយខែដល់ពេលចេញពីហ្នឹងនៅតែដីទៅដីអូដាក់វាដែរដីហ្មងនៅដីហ្មងចុះមិនអានោះធំមិនឲ្យនៅលើធំហ្នឹងដោយសារគេកំងយើងទុកហ្នឹងស្រួលចាប់ឲ្យគេបើទុកដីចាប់មិនបានដល់គេមកយកអញ្ចឹងឥឡូវហ្នឹងឲ្យវាដើរដីទៅដល់ពេលគេត្រូវការកំងយើងអាចចាប់មកតុងវិញអត់ទេពួកកំងអត់ទៅដីទេនៅលើត្រង់ហើយបើអត់កំងមិនទៅដីបើកំងទុកតដល់អូម៉ាថាកំង2ខែនៅហ្នឹងត2ខែគាត់ទេបានយកទៅចុះបើវាអត់ដើរដីហ្នឹងស្រាប់តែគាត់យកទៅគាត់ឲ្យវាដើរដីអត់អីទេដូចគ្នាហ្នឹងទៅដីសុបាយហ្មងលូតប្រាវហ្មងដូចវាចេញពីនេះមកវាចេញពីត្រង់អញ្ចឹងដល់ទៅដីមន់វាចូលចិត្តអាបំពុកអាពុកដីចូលចិត្តហ្នឹងអូនចេះបានជាខ្ញុំនិយាយអញ្ចឹងដោយសារតែជីវិតវាអត់ដែរបន្សាំនៅលើដីណាដល់អញ្ចឹងខ្ញុំខ្លាចគេលោវាហ៊ានចុះវាអត់ដែរមេភេទមន់នេះមន់ទៅដល់ដីវាក់សាំង3ដងមួយយើងការពារវាលោកសម្បត្តិខ្ញុំនេះសុំទោសខ្ញុំមិនថាប្រៀបកូនទៅនឹងសត្វទេណាកូននាងខ្ញុំពេលដែលគេចេះដើរដល់ពេលឲ្យយើងមិនឲ្យគេដើរហើយយើងឲ្យគេបែបជើងរហូតគាត់ដោះស្បែកជើងឲ្យដាក់ដីអត់ជាន់ទេបាទធ្លាប់តែមន់ខុសពីមនុស្សកាលណាទៅដល់ដីសុបាយហ្មងជឿខ្ញុំប្រឡែងតែ4 5យពីសុបាយអត់ស៊ីទេថ្ងៃហ្នឹងគាត់ល្ងាចបានស៊ីវាថាវានៅនេះធ្លាប់តែថប់អារម្មណ៍វានៅក្នុងត្រង់អញ្ចឹងគឺយើងមានថ្នាំសម្រាប់ថប់អារម្មណ៍ពួកវាទៀតប្រើថ្នាំទៀតនេះកុំឲ្យវា stress បាទថ្នាំ stress មួយវាទៀតបើភេទមន់ត្រង់វា stress វាទៅជាចឹកគ្នាអញ្ចឹងយើងមានវិធីសាស្ត្រច្រើនណារបៀបចឹកគ្នាហ្នឹងយើងមានវិធីលោកសម្បត្តិហើយបើមានពេលខ្ញុំជំរាបសួរដល់ហើយនេះតែឥឡូវពេលយើងវាមានកំណត់មានខ្លីបាទចាឥឡូវយើងងាកមកក្រោយតិចទៀតចានេះអាហ្នឹងក៏ដែរឲ្យដើរដីដែរអាហ្នឹងអត់ទាន់ដើរដល់ដីប៉ុន្តែបើចំធម្មតាបើគេមិនកំងយើងឲ្យទៅដីហើយអានេះអាយុវា2ខែបង2ខែបើយើងអាចឲ្យវាស៊ីចំណីនោះទៅជាកតុទៅជាស្រូវអីដាក់ក្នុងហ្នឹងបានតាមវាបានវាធំណាតែសារនេះតេជន់កំងខ្ញុំអត់ទាន់ប្រឡែងដីជាទូទៅវាអាចប្រឡែងដីដូចអានោះបានហើយអញ្ចឹងគាត់កំងរហូតដល់ត្រឹមអាទិត្យក្រោយគាត់មកយកអស់ហើយមកនេះណាគាត់យកធំទៅហ្មងអានេះបែរអាចថ្លៃណាតម្លៃវាអានេះជាងមួយក្បាលជាង10000អាខ្លះ17000 18000អញ្ចឹងអូ18000ហើយគាត់យកទៅចិញ្ចឹមសម្រាប់មន់ពូជគាត់យកទៅពូជទេមន់ក្នុងនេះសម្រាប់តែពូជទេមិនមែនសាទេបាទខ្ញុំបារម្ភអារឿងហ្នឹងបាទសម្រាប់មន់ពូជតែខ្ញុំដល់គិតទៅអាចខាតទេដល់ពេលមន់ពូជអត់ទេអត់ខាតទេសម្រាប់មន់ពូជគាត់យកទៅបន្តពូជបានថាពូជនេះល្អហើយណាពូជគាត់យកទៅបង្កាត់កូនសម្រាប់បន្តរបស់គាត់ទៀតចឹងណាវាធំហើយបើនិយាយចឹងអូម៉ាថាគេត្រូវការកូនមន់របស់លោកសវត្តយកទៅចិញ្ចឹមដើម្បីលក់សាច់បើយើងចេះខាតទេហ្នឹងតើតាភាគច្រើនគាត់អ្នកនេះគាត់យកកូនទូចៗយកអា1 5000ទេអូមុន4500ដល់ឥឡូវ3ឆ្នាំមួយឡើង5000ដោយសារចំណីវាក់សាំងឲ្យវាថ្លៃអញ្ចឹងមួយក្បាល5000សម្រាប់មន់ស្រែសុទ្ធអាយុវា7ថ្ងៃទៅ10ថ្ងៃក្នុងចន្លោះហ្នឹង7ថ្ងៃទៅ10ថ្ងៃ5000បាទ5000អត់មានមន់លក់ទៀតទេអូហើយអាហ្នឹងយើងថែទាំហ្មងអានេះការថែទាំរបស់វាគឺស្រួលទី1អត់មានភ្លើងកម្ដៅអីដូចអាទូចអាយុក្រោមមួយខែនោះទេអត់មានភ្លើងទេគាត់ថាបាំងមិនកុំឲ្យខ្យល់អីចឹងយប់ឡើងវាមកដេកចឹងណាយើងអាចបាំងយប់ឡើងបាំងវាឃ្លុំមកចិត្តមកហើយអាណាមៃសម្រាមអីទឹកវាស្អាតដេកថ្នាំនេះដាក់ឲ្យវាផឹកចឹងមកមានចុងកចុងអីមួយថ្ងៃស៊ីតែ2ពេលទេបងនេះអញ្ចឹង2ពេលណាបាទតែ2ឯងលើកលែងតែកូនមន់24ម៉ោងតូចនោះ24ម៉ោងមកចំណីនឹងទឹកស្នុកនៅស៊ីរហូតមកកូនមន់វាត្រូវការស៊ីរហូតអត់មានពេលទេហ្នឹងហើយដល់នេះមួយថ្ងៃ2ពេលអានេះតែពេលគេដាក់ម្សាទេម៉ោង2ជាងអីហ្នឹងម្សាទៀតហើយល្ងាចអត់ទេតែ2ពេលព្រឹកនឹងមិនបានអត់ឲ្យវាស៊ីល្ងាចទម្លាប់វាស៊ីតែ2ពេលបាទវាធំមន់កាលណាធំវ័យប៉ុណ្ណេះស៊ីតិចវិញឯងខ្លាំងតែប៉ុណ្ណេះចុះបើយើងដាក់ឲ្យក៏វាអត់ស៊ីដែរដាក់វាស៊ីប៉ុន្តែយើងទម្លាប់តែ2ពេលបើគិតដាក់ដល់3ពេលវាខាតពេលច្រើនអញ្ចឹងយើងដាក់2ពេលមុំមកថាមន់ឥឡូវមន់វា40មន់អញ្ចឹងយើងដាក់ល្មមវាស៊ី
บ่មិនស៊ីអស់40ហ្នឹងកុំឲ្យសល់ណាហើយលាងស្នូកលាងអីវារក្សាទុក ហើយយើងដាក់ទឹកជាប្រចាំចឹងទៅ ទឹកមួយថ្ងៃលាងម្ដងដូចគ្នាលាងឲ្យអស់អំបិលហើយបើយើងមើលឃើញមាន់នេះយើងដាក់ថ្នាំដាក់អីចូលវាខែក្តៅដាក់អាប្រភេទថ្នាំត្រជាក់ឲ្យវាចឹងណាឲ្យវាផឹកទៅដើម្បីឲ្យមាន់នោះវាល្អ ចានឹងភេសជ្ជៈរបស់មាន់ណា បាទវាត្រូវការផឹកទឹកស្អាតចំណីស្អាតរស់នៅស្អាតអញ្ចឹងនេះពងមួយបាទទៀតនេះ អូហើយចូលអាធំនោះ អានេះមាន់ប្រកាត់ផ្សេងអានេះមាន់នេះមកពីកូរ៉េ មាន់កូរ៉េ បាទ អានេះសិតតែមេណា មេហើយនឹងមាន់សលៃ មេហើយសលៃដាក់ជាមួយគ្នាបានណា បាទដើម្បីខ្ញុំប្រកាត់ខ្ញុំធ្វើការប្រកាត់ទេដល់កូនកាត់កូនចេញមកនៅកណ្ដោះកូនកាត់វាចាំខ្ញុំប្រហានៅក្នុងធុងបាទកូនវាចេញមកនៅលើទីផ្សារមានហ្មងនៅលើទីផ្សារមានទេ ឥឡូវអាហ្នឹងថ្មីហ៎ យូរហើយប៉ុន្តែគាត់ថាខ្ញុំប្រកាត់ទៅវាចេញមកបែបទៀតដូចនិយាយទៅកន្លែងគេអត់មានហ្មង អូនិយាយថាកន្លែងគេអត់មានតែកន្លែងលោក កន្លែងខ្ញុំមានបាទអញ្ចឹងបើគេចង់ឲ្យទិញគ្រាន់ឃើញរូបចង់ឲ្យទិញទៅទិញផ្សារក្រៅគាត់មានដែរ ក៏តែមិនដែរ ក៏តែមកដែរ ចាហើយបើលើទីផ្សារអត់មានមិនគេរកអត់មិន អត់មិនមកឡើយខ្ញុំអានេះយើងប្រកាស ប្រកាសហ្នឹងហើយ អត់ទេខ្ញុំស្រាវជ្រាវនៅឯហោខ្ញុំប្រកាសស្រាវជ្រាវខ្ញុំចង់ដឹងថាមាន់ស្គួយបាសបើវាជន់ពណ៌សសុទ្ធបើវាជន់មេស្គួយវាចេញអីអញ្ចឹងណាអញ្ចឹងបើស្គួយវាជន់មួយខ្មៅចេះវាចេញអីស្គួយចេញក្រហមចេះវាចេញអី សងកាត់មួយឥឡូវសជាមួយនឹងខ្មៅចេញពណ៌អី សនឹងខ្មៅនេះ ចា ចេញមកឡាយក្រហម ក្រហមស ក្រហមខ្មៅចេញពណ៌មាសហើយនឹងខ្មៅសនឹងជាន់នេះណា ចា បាទហើយដល់ពេលសជាន់ស្គួយក្រហមមាស ប៉ុន្តែភាគច្រើនលើ តែ ចា ជាកម្ម ចាស់និយាយថាចេះបើខ្មៅដុតជើងគេណាខ្មៅភាគច្រើន ដាក់ទៅអីចេញហ្នឹងឯង ចាភាគច្រើនចេញតែខ្មៅច្រើនជា ចេញ ង ទៅខ្មៅតែបាខ្ញុំស ចាបាស បាសប៉ុន្តែមេខ្មៅ ចាបើមេសបាខ្មៅ មេសបាខ្មៅ ចា មេសបាខ្មៅខ្ញុំអត់ដែរមានបាខ្មៅប្រកាសទេតែប្រកាសអស ចា បាទ ទេខ្ញុំមិនហ៊ានប្រៀបជាមួយនឹង អត់ទេ បងប្អូនយើងទេ ផលិតទៅឃើញកូនមកអញ្ចឹង ខ្ញុំចង់និយាយថាពីរឿងផ្ទាល់សម្រាប់មនុស្សហើយសម្រាប់នាងខ្ញុំកូននាងខ្ញុំឡើងខ្មៅ អូ បើឲ្យ បង វាខ្មៅ សំដៅទៅលើខាងនោះខ្ញុំសំដៅលើសត្វ ចុះមុននឹងលោកសម្បត្តិប្រៀបធៀបថាមនុស្សហើយនឹងសត្វមិនស្ើខុសគ្នាចុះខ្ញុំចង់និយាយថាប្រសិនបើបាខ្មៅមេសភាគច្រើនមកខ្មៅ វា ដែរ ហូប ណា សតរោមឯស្បែកវាខ្មៅទេពួកនេះស្បែកខ្មៅទាំងអស់ ស្បែកខ្មៅអូស សតរោមទេបាទសតរោមអញ្ចឹងខ្ញុំប្រកាសយកពណ៌ខ្ញុំចេញមកវាឡាយទៅកម្មមាសនៅខាងនោះពណ៌កម្មមាសស្អាត អញ្ចឹងណា បាទ ចាអញ្ចឹងឥឡូវនេះយើងងាកមកត្រង់ខាងនេះហ្នឹងហើយលោកសម្បត្តិអាចជម្រាបជូនលោកអ្នកបន្តិចណា បាទត្រង់ខាងនេះអាខាងក្រោមនេះសិតតែមន់ឈ្មោលទាំងអស់សម្រាប់ចម្រាំងយកមេបាពូជដែរអតិជនគាត់កំងអានេះសិតឈ្មោលអត់មាននិយាយទេពួកក្រងបាទហើយលើខាងលើមន់ចម្រុះឥឡូវខ្ញុំនឹងបង្ហាញអាមន់ថាខ្មៅថ្លៃណា ចាចាឥឡូវមើលមន់ខ្មៅថ្លៃយ៉ាងម៉េចលោកសម្បត្តិលោកនឹងចាប់មន់មួយដើម្បីបង្ហាញជូនលោកអ្នក យើងមើលមន់ខ្មៅដែលខ្ញុំបង្ហាញថាប្រភេទមន់ថ្លៃឈ្មោះវាគឺសេម៉ានីមកពីឥណ្ឌូនេស៊ីហ្នឹងប្រភេទមន់ខ្មៅសាច់វាខ្មៅទាំងអស់ណាខ្មៅទាំងអស់ហ្មងណាទាំងអូម៉ត់ទាំងអីហ្នឹងកន្លែងណាក៏ខ្មៅដែរអាហ្នឹងថ្លៃជាងគេ ហើយរោមវាក៏ខ្មៅ រោមខ្មៅទាំងអស់ ចា យើងមើលក៏អូម៉ត់វាមើលមន់ធម្មតាមន់ថៃក៏អូម៉ត់ហ្នឹងវាអត់ខ្មៅនេះវាខ្មៅទាំងអូខ្មៅទាំងអស់ ចា ណាខ្មៅទាំងអស់អត់មានទេភ្នែកអីមុខមាត់វាគឺខ្មៅខុសពីមន់ធម្មតា ចា ហើយកតុយខ្លួនក្រោមស្បែកនេះមើលស្បែកវាខ្មៅដូចខ្ជុងអញ្ចឹងណាប្រភេទមន់នេះថ្លៃអានេះតម្លៃនៅស្រុកគេនោះក៏ជាង100យើងលក់នេះក៏ជាង100ដែរមួយក្បាល អាតូចហ៎ បាទប៉ុណ្ណាកើតមកបានត្រឹម21ថ្ងៃ$45 ចានេះបានថ្ងៃ អានេះជិតមួយខែហើយនេះ100ជាងហើយសកវត្តកងចំណាំនេះនេះគេកំងអស់ហើយ ចា បាទ ហើយដល់ពេលគេយកវាប៉ុណ្ណា គេយកអាស្រ័យលើគាត់ដូចខ្ញុំប្រាប់មិញអញ្ចឹងគាត់ខ្លះគាត់ចង់បាន2ខែអញ្ចឹងហ៎2ខែយើងគិតតម្លៃតាមហ្នឹងមកណាគិត150អីចឹងទៅ200អីចឹងតាមអាយុរបស់មន់អាយុកាន់តែច្រើនតម្លៃកាន់តែខ្លាំងថ្លៃ ចាប៉ុណ្ណាហ្នឹងជាង100ហើយ អត់ទេអាមួយហ្នឹងដែលគេចង់បានគេចង់យកប៉ុណ្ណាគេឲ្យលោក អានេះគេកក់លុយខ្ញុំគេយក4គេកក់$100ស្រាប់ហើយគាត់យកអាយុ2ខែ ចានេះខ្ញុំចង់ដឹងអញ្ចឹងណា បាទ2ខែបានយកអ្នកខ្លះយក1ខែអញ្ចឹងទៅមួយខែយើងលក់តាមតម្លៃអញ្ចឹងកាលណាអាយុវាកាន់តែច្រើនតម្លៃកាន់ខ្ពស់ហើយ ចា ដោយសារវាធំធាត់ច្រើនការថែទាំហើយការងាប់របស់វាក៏វាផុតដែរវាធំហើយធំអាយុកាលណាធំយើងធ្វើវ៉ាក់សាំងបានច្រើនដងហើយដល់បានច្រើនដងអាហានិភ័យពីវាជំងឺវាហ្នឹងគឺកាត់បន្ថយបានច្រើនហើយ ចាឲ្យលោកអ្នកដែលទិញយកទៅ4ហ្នឹងគាត់យកទៅធ្វើពូជទៀត គាត់យកទៅបន្តពូជឯងពួកវាប្រភេទមន់កម្រនៅយើងអត់ទាន់មានសម្បូរច្រើនទេប្រភេទមន់នៅស្រុកយើងណាអត់ទាន់មានតិចបំផុតទី1ថ្លៃទី2គ្រាន់តែលឺឥឡូវបើអ្នកមិនស្គាល់ខ្ញុំឲ្យកាន់មន់ទៅផ្សារលក់តែ5000គេហៅគេមិនអត់យកផងបើគេអត់ស្គាល់ណា ចា លក់តែ5000គេស្គាល់តែសម្រាប់ខ្ញុំក៏កលេចឃើញមន់លក់នៅក្រៅតែ50ក៏យកដែរឲ្យតែឃើញមន់ម៉ាក់ហ្នឹង ចុះបើស្គាល់ច្បាស់ហើយ បាទប្រភេទមន់ខ្មៅមានច្រើនណាមួយទៀតអញ្ចឹងដែរខ្មៅមកពីថៃប៉ុណ្ណឹងអីតម្លៃវាតែ$7 $8 ឥឡូវខ្ញុំចាប់$7 $8ឲ្យមើលមួយទៀតពីរហ្នឹងវាខុសគ្នាមិនមន់ដូចគ្នា តែឥឡូវហ្នឹងយើងយកទាំងពីរ ខ្ញុំយកទាំងពីរមកប្រកាន់ បើសិនខ្ញុំកាន់បានទេ បាទ អត់លោទេ អត់អីកាន់ជើងខ្ញុំទៅចាប់អាថោកមកឲ្យ
ថោកមកព្រៀប មានអាថោក មានអាថោកមានអាថ្លៃអានេះ អើយលោកអ្នកនាងហើយក៏ថ្លៃម្លេះណោះទីក៏ទៅលោកសម្បត្តិមន់ដល់តែខ្មៅថ្លៃអានេះប្រភេទមន់សេម៉ានី បាទមកពីឥណ្ឌូនេស៊ី ឥណ្ឌូនេស៊ី អានេះមកពីថៃបានមើលមន់ពីរនេះឃើញប៉ាន់នេះអាយុកាលវាប្រប៉ិនគ្នាពណ៌យើងមើលខាងក្រៅប្រហាក់ប្រហែលគ្នាក៏មិនតែតម្លៃដៃឆ្វេងខ្ញុំនេះថ្លៃ1ជាង100ហើយអានេះតែ$7ទៅ$10សាច់ខាងក្នុងក៏ប្រហាក់ប្រហែលគ្នាប៉ុន្តែអានេះវាស្លែតជាង ចា ដល់យើងមើលអានេះវិញពណ៌វាខ្មៅប៉ុន្មាននេះមើលណាមកក្រាប់ ហ្នឹង មកក្រាប់ហើយមើលមាត់អានេះឃើញសស្គុះហ៎នេះ អូខាងក្នុងដាតវាអីស បាទសអានោះខ្មៅ នេះអាកន្លែង បាទខ្មៅហើយរូមវាហើយជើងវាខុសគ្នារៀមវាអានេះខ្មៅឡើងមូលជើងឡើងមូលខុសគ្នាអត់ដូចទេណាអត់ដូចទេ អានោះមន់ខ្មៅមកពីថៃ បាទមើលកញ្ចក់ឃើញកញ្ចក់វានេះសណាសមើលនេះមើលឃើញខ្មៅទាំងអស់ហើយបាទខុសគ្នាទាំងអស់ហើយខ្លួនវាខុសគ្នាណារូមវាអត់សូវភ្លឺទេដូចកម្មញ្ញយ៉ាងហ្នឹងខ្លាយហើយអានេះពេញនិយមនៅទីផ្សារកម្ពុជាអ្នកមានគឺគេកំងហ្នឹងយកញ៉ាំ លោកសម្បត្តិចាប៉ុន្តែចេះលោកសម្បត្តិបើមួយដល់$200-300អូយ ថ្លៃអ្នកមានគេហ៊ានទិញគេយកចិញ្ចឹមដាក់ស្អាតវាប្លែកហើយធំទៅស្អាត ខ្មៅស្អាតដែរ មកស្អាតពេលវាពេញវ័យទៅបាទវាពេញវ័យ ឥឡូវលោកសម្បត្តិដាក់តំទៀតចាំមើលនេះខ្ញុំថាណាហើយនេះខ្ញុំឲ្យលោកសម្បត្តិប្រវល់ទៅប្រវល់ខ្ញុំចង់មើល ខ្ញុំបដូរ ចាឲ្យបដូរតើឥឡូវខ្ញុំចង់មើលហើយចាំមើលនេះខ្ញុំទាយថាណាមន់ អាណាថ្លៃអាណាអត់ហ្នឹងហើយអត់តោះទេបានមួយណា ឥឡូវនេះខ្ញុំអត់តន់និយាយថារឿងថ្លៃថោកទេណា បាទថាណាដូ ចាអត់តន់ថាទៀតចាំមើលនេះខ្ញុំនិយាយ បាទ អានេះបើយើងនិយាយពីខុសគ្នាណា បាទ អានេះនេះក្បាលវានេះរោមដូចបាសនេះអាខាងដៃឆ្វេងរោមបាសអាហ្នឹងមួយ បាទ ហើយមួយទៀតវាមានដូចរឿងលើហូមមានសឡាយចានេះគ្រាន់ចំណុចខុសហើយអ្វីដែលលោកសម្បត្តិបានលើកឡើងពីខាងដើមខ្ញុំអត់និយាយទេតាំងកញ្ចក់ខុសអណ្ដាតខុសអីខុសមិនចំពោះខុសខ្ញុំអត់និយាយដោយសារលោកសម្បត្តិបង្ហាញហើយតែអ្វីដែលនេះខ្ញុំមើលចំណុចដែលខុសណាបានន័យថារោមរៀងសបន្តិចហើយអារោមខាងលើនេះវាបាសហើយចំណែកអាខាងនេះវារលោងព្រិលទាំងអស់ខ្មៅទាំងអស់នៅដៃស្ដាំណា បាទវាទូជាង ចាវាទៅជាងឥឡូវយើងខ្ញុំថាណាដៃឆ្វេងគឺជាមន់ដែលយកមកពីប្រទេសថៃ ហ្នឹងហើយត្រូវហើយខ្ញុំទៅអានេះឥណ្ឌូនេស៊ីនេះក្បាលវាស្លើមទូច ចា ភ្នែកខុសៗនេះដែរភ្នែកនេះប៉ោងលៀនចេញភ្នែកនេះរៀបចូលក្នុង ចាបើយើងមើលមែនតើគេហៅថាអាខាងដៃស្ដាំរបស់លោកសម្បត្តិរៀង smooth ដែរដូចថាសវារៀងទន់ភ្លន់ បាទស្អាតអានេះ ចាហ្នឹងហើយអញ្ចឹងឯង ខុសគ្នា អញ្ចឹងច្បាស់ណាស់ បាទ ចាអញ្ចឹងសូមលោកសម្បត្តិដាក់ទៅវិញ បាទដាក់ចូលត្រង់វិញបង្ហា លោក ញ អ្នកនាងហើយគ្រាន់តែប្រភេទមន់ខុសគ្នាតម្លៃមួយតែ$7 នៅមួយទៀតនៅប្រភេទមួយទៀត មួយទៀតលោកអ្នកនាងឥឡូវមួយទៀតចាំមើលលោកសម្បត្តិយកមកចា អានេះមកប្រភេទទៀតអានេះប្រហែលជាគេស្គាល់ដែរតែស្គាល់តិចទេអានេះប្រភេទមន់ដងតាមកពីវៀតណាមជើងវាពេលដែលអាយុពេញវ័យជើងពីរហ្នឹងយើងកាត់ថ្លឹងបាន1គីឡូខ្ញុំមានបានៅនោះបាខ្ញុំចិត្តបាន1គីឡូហើយជើងតែ2 1គីឡូពេញវ័យរបស់វាគឺ7គីឡូ6គីឡូទៅ7គីឡូបាមួយទម្ងន់5ទៅ7គីឡូតម្លៃជិត$1000 ហើយបើជើងមួយកន្លះគីឡូហើយណា មកខាងកន្លះគីឡូ ហើយអាហ្នឹងគេយកទៅ អូសាច់វាឆ្ងាញ់ណាស់នេះរសជាតិនៅវៀតណាមសាច់វាអាយុធំ2 3គីឡូហ្នឹង1គីឡូ$18តោះតែភោជនីយដ្ឋានធំបានមានបានញ៉ាំអ្នកចិញ្ចឹមនៅវៀតណាមបើសិនជាជីវភាពគ្រាន់អត់គ្រាន់បាទេបានតែមិនចិញ្ចឹមទេអត់ហ៊ានលក់អត់ហ៊ានហូបទេ ហើយមួយទៀតអាចជើងហ្នឹងគេចេះយកទៅធ្វើ ឆ្ងាញ់ណាស់បាទឆ្ងាញ់ណាស់នេះជប់ទាំងអស់វាធំតែជើងស្ដេចជប៉ុនធ្លាប់មកស្រុកវៀតណាមហ្នឹងមកមើលទៅដល់កសិដ្ឋានហ្នឹងស្ដេចជប៉ុនមកហ្នឹងល្បីដល់ជប៉ុនឈ្មោះវាមន់ដងតា មន់ដងតា ពណ៌វាប្រភេទចេះញី